ແລະຍັງຕ້ອງສອບກິດຈໍາຕໍ່ນີ້ ຍຶດຫນ້າສູ່ຫຼາຂອງເວຊາດເປລថ្ងៃກະດາວເວຊາດເດເຄຄືເຮົາໄປຍຸບເດຄືຄືຊາດເຄເດຈໍາຮຽງຈໍາຮຽງເດເຄເນາະເຮົາຕ້ອງຄັນລໍາດອງເຄນີ້ຍຶດຕອບກະດາວແຈ້ນີ້ເຄເຮົາຄັນຄາລໍາດອງ ກະໄລພູຍັງມາຕອບປາກຊິນະຕອບມາພາຈະມາຂາດທີສະອາດແລະເພິ່ນເພິ່ນນີ້ເພິ່ນຫນ້າຈົກໄປເລີຍໂຕກະໄລພູເອີ້ອັດເພິ່ນນີ້ຍັງປາບານເດນີ້ໂຈໄປຊ្នាំມື້ນີ້ກະນະຖ້າຄ້າໄປດ້ານຈ້ະ ຍົກຄວາມນີ້ນັ້ນເນບເບີຍົກກິນເອົາອັດຕະກິນຫາແມ່ນຫນ້າຕອນເກງຫມູ່ເດໃຫ້ຖ້າໃດເຫຍໃຫ້ລໍມັນເດໂອຍຍາກາຍເມືອກາຍອ່າກາຍນັ້ນອໍດອກກາຍດອກໂຕຍກາຍກົນມອມເພິ່ນເນາະໃຫ້ລົກຄາຍນັ້ນລົກຄາຍອ່າຕູ້ຍນັ້ນເນາະເພິ່ນໃຫ້
ខ្ញុំដើរទៅមុខខ្ញុំទៅថតមួយរៀងម្ដងនេះអានេះពេលយប់បងប្អូននៅជុំវិញផ្ទះខ្ញុំនេះណាគឺខ្ញុំថតថតលេងថ្ងៃនេះព្រោះថ្ងៃសច្ចៈស្រួលក៏ធារកាសវាខ្យល់បក់វល់លក់អាដូចនេះលហើយលហើយមកហើយអត់អត់អត់ថប់ទេវានិយាយទៅសច្ចៈល្អមែនទែនសច្ចៈយើងក៏ចង់ចូលក្នុងហ៎នេះខ្ញុំថតមកថតពីមុខវិញគឺថាខ្ញុំដើរថតមកជុំហ៎នេះចាំអូខេហើយខ្ញុំថតនេះថតកាមេរ៉ា iPhone នេះបងប្អូនណាអត់ GoPro វាអត់មានថតបានទេព្រោះវា low light ហ្នឹង GoPro ថតអត់ច្បាស់ប៉ុន្តែនេះ iPhone អត់អីទេពេលយកទេមានថតបានល្អហេនេះចម្រៀងហ៎ Right ហើយឥឡូវស្លាប់ទៅផ្ទះវិញវិញខ្ញុំចេះតថតលោមើលប៉ុន្តែវាងឹតដែរអូខេហើយអ្នក driveway ខ្ញុំអត់មានដាក់ភ្លើងទេបងប្អូនមានភ្លើងធម្មតាខ្ញុំមក solar light ពេលយប់ហ្នឹងដាក់មកបៀតផ្ទះអូខេទៅត្រៃសួស្តីជំរាបលាទាំងអស់គ្នាអត់មានលឺអីលឺចង្រិតនៅនេះណាលឺលឺចង្រិតអូខេវាលាចាប់ជុកគ្នាពេលព្រលឹមអូខេឥឡូវចូលមកដល់ផ្ទះវិញហើយខ្ញុំទំទិញវ៉ាន់មកពី Food Lion នេះខ្ញុំថតពេលយប់នេះនេះមួយទៀតនេះកន្លែងជិះកន្លែងហាត់ប្រាណនេះអ៊ីតូវិសអ៊ីប៉ណ្ណែមានប៉ណ្ណឹង